បេះដូងដែលល្អបេះដូងដែលចង់ជួយបេះដូងដែលឈឺឆ្អើគេវានឹងរុញច្រានឲ្យចេញជាសកម្មភាពទាំងឡាយទាំងការគិតទាំងអីអីគឺដើម្បីគេទាំងអស់គេមិនយល់អំពីចិត្តសាស្ត្ររបស់មនុស្សគេថាយើងឆ្កួតហើយនិយាយនឹងស្តៀងតសៃប្រសាទធ្វើនយោបាយចង់ឈ្នះគេទាំងអស់មកទីលាននយោបាយអាងបេះដូងស្តៀងតសៃប្រសាទនិយាយខ្ញុំថាដឹងអាណាតសៃប្រសាទទេខ្មែរយើងបងប្អូនខ្ញុំឃើញអាហ្នឹងឃើញអន់អន់អាហ្នឹងបងប្អូនខ្ញុំនិយាយលេងថាអន់ប្រម៉ោយស្ទង់ណាតម្រៃវាស្ទង់ដោយសារប្រម៉ោយខ្មែរយើងអន់ប្រម៉ោយស្ទង់អាប្រម៉ោយហ្នឹងឯងសម្រាប់ប្រម៉ាលហូជីមិញគាត់ឈ្នះយើងដោយសារប្រម៉ាលខ្មែរយើងអន់ប្រម៉ាលបងប្អូនដូចកំសខាបើខ្ញុំនៅជាទីប្រឹក្សាណាដោយតាកញ្ចាស់ឡៅម៉ងហើយណាតាកញ្ចាស់ឡៅម៉ងខ្មោចហ្នឹងគាត់ថាគាត់ធ្វើទីប្រឹក្សាឲ្យកំសខាហើយចង់ហេតុអីបានបណ្ដោយឲ្យកំសខានេះទៅនិយាយរឿងឈួតនេះទៅការពាររឿងឈួតរហូតដល់ធ្លាក់ខ្លួនដល់ជំរឿនហ្នឹងបងប្អូនរឿងបាក់កំសខាគេគ្រាន់តែចង់បើកបង្ហាញថាកំសខាឯងសកិសកាមានស្រីមានញីឲ្យវាធ្លាក់ប្រជាប្រិយភាពតែប៉ុណ្្នឹងឯងគត់គេចង់តែប៉ុណ្្នឹងឯងគត់តែកំសខាគាត់សារភាពមិនបានទេពូវាធ្លាប់អួតថាស្អាតហើយនោះអញ្ចឹងគាត់ចេះតែការពារគាត់ទៅប្រាប់ស្រីមុំនឹងឲ្យធ្វើនេះធ្វើនោះធ្វើនេះធ្វើនោះបងប្អូនកិច្ចរួចអីបើគេថតតម្លែងហ្នឹងពេលកឹមសខាតែរកគ្នាហ្នឹងគេដាក់ក្នុងបន្ទប់ឧទាហរណ៍ថតតម្លែងគេមិនសើចគេហោះកឹមសខានិយាយចេះនិយាយចេះនិយាយគេសើចណាគេដឹងច្បាស់ណាស់ថាតម្លែងហ្នឹងកឹមសខាហើយគេដល់ពេលគេបច្ចេកញអាតម្លែងហ្នឹងមកគេធ្វើស្ទីលគេថាមិនទាន់ដឹងច្បាស់ថាតម្លែងលោកកឹមសខាឬអត់ទេឥឡូវបញ្ជូនទៅក្រសួងមហាផ្ទៃដើម្បីធ្វើកសលវិច័យសិនប៉ុន្តែមិនដឹងច្បាស់ហើយយើងដឹងច្បាស់ហើយគេធ្វើទេបងប្អូនគេធ្វើប្រគប់កិច្ចរឿងរបស់គេគឺគេចង់ត្រឹមតែបើកបង្ហាញថាកឹមសខាមានស្រីមានញីតប៉ុណ្ណឹងគាត់ចុះបើចង់បង្កើតរឿងលើនឹងក៏មិនបានទេបងប្អូនព្រោះរឿងក្រោយមកទៀតរឿងកឹមសខាបង្កើតខ្លួនឯងតារឿងតែបច្ចេកស្រីមុំឯងរឿងក្រោយតាគណៈបកប្រជាជនមានបានគិតដល់ណារឿងអស់ហ្នឹងបើខ្ញុំជាទីប្រឹក្សាដោយតាឡៅម៉ងខ្មោចខ្ញុំប្រាប់ហើយបងប្អូនខ្ញុំប្រាប់ហើយខ្ញុំប្រាប់ថារឿងនេះមិនបានទេសារភាពទៅមិនបានទេកុំរើមិនបានទេត្រូវនិយាយថាសម្លេងនឹងជាសម្លេងរបស់ខ្ញុំមែនប៉ុន្តែខ្ញុំចង់សួរថាតើអាណាថតសម្លេងខ្ញុំនេះបាយបោះទៅទៅនឹងវិញយកប៉ុណ្ណឹងទៅបើយើងធ្វើមែនគេចាប់ដាក់អន្ទាក់រួចហើយនេះបងប្អូនគេដឹងច្បាស់ហើយនេះអត់អាចរើទេនេះគាត់រើថែមទៀតបងប្អូនរើថែមទៀតទៅបច្ចេកស្រីមុំនឹងទៅបច្ចេកមេឃុំនឹងងាប់តែអាតំណាងរាសប្រហែលក្បាលដែលខំទៅធ្វើការជាមួយគាត់ងាប់ឲ្យអង្គការសង្គមស៊ីវិលប្រហែលក្បាលទៅទៀតអាត្រង់ហ្នឹងដែលខ្ញុំនឹកទៅខ្ញុំនឹកឃើញថាដូចអាយានសាវហ៎មេល្ងងម្ចាស់ល្ងងងំកូនទប់70ម៉ឺននាក់បងប្អូន70ម៉ឺននាក់អាយានសាវទប់ច្រើនជាងគេដោយសារមេល្ងងងាប់អស់ទាំងវងងាប់អស់ចុងក្រោយសល់តែ100នាក់100នាក់គួរឈាមងាប់ចិត្តអស់ទៀតអង្គការសង្គមស៊ីវិលបងប្អូនចឹងដែរខំប្រឹងជួយការពារច ਵਾਈ ល្ងងឥឡូវគុកអស់អាលីងឲ្យពេញគុកអស់ហើយស្អីមកតាមបងប្អូនទៅគេថាយើងមិនព្រមជួយការពារបងប្អូនគេធ្វើរឿងថោកណាគេធ្វើរឿងថោកណាហើយគេហៅយើងឲ្យទៅការពាររឿងថោកបងប្អូនការពារកើតអត់ហើយធ្វើឲ្យធំត្រូវទៅពួកឯងគេមកពៀនហែងមើលរឿងអីសម្ព័ន្ធមិនទៅសម្ព័ន្ធធ្វើការងារអញ្ចឹងការងារការពារមនុស្សដែលត្រឹមត្រូវណាហើយចុះឲ្យធ្វើរឿងថោកពួកឯងឲ្យយើងទៅការពាររឿងថោកយើងមិនព្រមបងប្អូនគ្រាន់តែចេញកលាមកណាបងប្អូនខ្ញុំដឹងថាអត់ឈ្នះគេទេធ្វើអញ្ចឹងគឺគ្រោះថ្នាក់ហើយដូចខ្ញុំធ្លាប់និយាយពីរឿងដឹកទូកញ្ចក់អញ្ចឹងណាទូកញ្ចក់ឲ្យឡើងកំពស់ណាណៃគេជួលយើងមកដឹកទូមើលហើយដឹកធ្វើម៉េចទូកញ្ចក់មួយហ្នឹងអញយកច្រវាក់មកទៀតឲ្យអូសក្រោយឡានងាប់អូសទៅដាក់បែកយើងមើលទៅថាទៅដាក់បែកហ្មងខ្ញុំថាអំណាចប្រមូលផ្ដុំខ្លួនឯងសកិសកាងាប់កុំបន្ទោសគេ
ថាណែអំពើពុកអលួយរបស់ខ្លួនណារាប់រយលាន20 30លានមានប្រពន្ធចង់ចាស់ទឹកអាសិចដាក់គេអាខ្លះបាញ់សម្លាប់គេមិនក៏មិនកាត់ទោសផងកុំបន្តគេណាគេគឺអញ្ចឹងអានឹងគឺជាបញ្ហាអានឹងគឺជាទូកញ្ចក់ដែលគេត្រូវឲ្យហែងដឹកនយោបាយគឺគេមានឧបសគ្គមួយគឺរដ្ឋាភិបាលកាត់អំណាចប្រមុខដុំអញ្ចឹងហើយធ្វើម៉េចចេញទៅខ្លួនឯងសកេសកាអញថាអូគ្រោះថ្នាក់អូគ្រោះថ្នាក់ងាប់ហើយអស់ទូទៅអញ្ចឹងគឺបែកហ៎វាអញ្ចឹងយើងដាក់ធ្នមធ្នមមានស្នោមានអីដាក់ជុំវិញលើកសត្វដៃមនុស្សមិនទាន់ហ៊ានតនី 100% ថាអត់បែកផងយើងតនីត្រឹមតែ 95% យើងប្រាប់ថាក្នុងកលៈទេសៈដែលអំណាចប្រមុខដុំអញ្ចឹងយើងធ្វើមកត្រឹមត្រូវមកត្រឹមត្រូវយើងគិតក្នុងចិត្តថាអាចនឹងបានសេចក្តីសុខប្រហែល 95% អត់ថា 100% ផងហើយចុះបើវាយត់ខ្សែច្បាក់បដតយ៉ាក់ទូហួយអូពីក្រោយឡានទៅអូអលីយ៉ាអូអលីយ៉ាខ្លួនឯងសកេសកាហួយហើយទៅវាយឲ្យគេងាប់អំណាចប្រមុខដុំណាគេអាចលួចថតសម្លេងក៏បានអីក៏បានហើយទៅតវ៉ាមិនបានលួចថតសម្លេងអញលួចថតយ៉ាងហ្មងគេពុកអលួយបាត់អលួយ500ដុល្លារចាប់គេដាក់គុកខ្លួនឯងដល់តែ20 30លានអត់ចាប់ដាក់គុកសោះអើបើអញ្ចឹងវាមិនឥឡូវបើអញ្ចឹងឥឡូវវាមិនគេថាអញ្ចឹងបងប្អូននៅតែគេថាអញ្ចឹងទៀតបងប្អូនប្រជាប្រដ្ឋអត់យល់កន្លែងហ្នឹងអូទីហោថាសមរភូមិមួយហ្នឹងអាណាវៃចាញ់អាណាវៃចាញ់ដោយថាសមរភូមិមានយួនវាច្បាំងមួយយើងហើយយើងទៅវាយវាមេតបមួយណាទៅក៏ចាញ់មេតបមួយណាក៏ចាញ់មុននឹងវាទៅច្បាំងបងប្អូនវាសិតតែធានាថាឈ្នះទាំងអស់ត្រូវដឹងថាអាតបមកសមរភូមិដែលយើងទៅច្បាំងជាឧបសគ្គតទៅងប់ហើយមិនងប់ទៅវាណាជួនកាលមេតបរត់រួចទៀតអាអ្នកលើកផែនការវាយរត់រួចចាប់ហែងតាកវិញចាប់ហែងតាកវិញកូនតបមកអំកណោពួកអីហែងថាសមរភូមិនឹងឈ្នះនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ចឹងកាន់អំណាចប្រមុខដុំអញ្ចឹងប៉ូលីសទាហានអញ្ចឹងតុលាការអញ្ចឹងហែងចេះធ្វើនយោបាយទល់នឹងអ្នកនឹងអត់បងប្អូនប្រជាប្រដ្ឋខ្មែរអ្នកបោះឆ្នោតរកគាត់ល្ងងកន្លែងនឹងមែនតើដល់ពេលកឹមសខាងន់ធ្វើទៅគ្រោះថ្នាក់ដល់គាត់គ្រោះថ្នាក់ដល់កឹមសខាគ្រោះថ្នាក់ដល់មនុស្សទាំងវងទាំងវាយគាត់អត់បន្ទោសថាកឹមសខាមិនស័ក្តិសមជាអ្នកនយោបាយទេគាត់ទៅបន្ទោសថាមិនបានគ្នាឯងមិនព្រមចាប់ដាក់គុកតុលាការហ្នឹងគេគ្រាន់តែ5ហើយចាប់គេដាក់គុកចុះ20 30លានក៏មិនចាប់ចុះបើ20 30លាននឹងចាប់បើខ្លួនគាត់ហ្នឹងប្រពន្ធអំពើពុកអលួយមានប្រពន្ធចង់មានប្រពន្ធអីចាប់យើងចាំបាច់ធ្វើនយោបាយអីបងប្អូនបើស្រុកនេះតិរដ្ឋបាត់ទៅហើយហ្នឹងបងប្អូនមិនឆ្ងល់កន្លែងហ្នឹងអត់ខ្ញុំចិត្តតែនិយាយមិនដឹងប្រមាណដងប្រមាណលើកប្រមាណសាខ្ញុំថាក្នុងនាមជាអ្នកនយោបាយត្រូវតែជាមនុស្សជាក់ស្ដែងនិយមយើងមាននាយករដ្ឋមន្ត្រីមួយឈ្មោះហ៊ុនសែនកាន់ការងារប្រទេសជាតិចារិតគាត់អីអញ្ចឹងយើងមានតុលាការអីអញ្ចឹងយើងមានប៉ូលីសអញ្ចឹងយើងមានអីអញ្ចឹងតើយើងធ្វើនយោបាយយ៉ាងម៉េចតើធ្វើនយោបាយទៅគ្រោះថ្នាក់ដល់ខ្លួននិងគ្រោះថ្នាក់ដល់មនុស្សដែលខ្លួននាំទៅត្រូវយកអាមេតបនឹងមកអាកោភ្លាមកឹមសខាអញ្ចឹងបងប្អូនបងប្អូនគ្រាន់តែមើលរឿងកំប៉ិចកំប៉ុកមួយអារឿងគេចោទគាត់ថារឿងមានស្រីគេថតតលែងបានហ្នឹងបងប្អូនមើលរបៀបកឹមសខាមើលដឹងថាអាតាននេះសេចក្តីល្អក៏គ្មានអាទស្សនៈវែងឆ្ងាយមើលឃើញណាហូជីមិញគាត់ខូចមែនតែគាត់មានទស្សនៈតែហូជីមិញខូចតាមនុស្សជាតិនិយមតាមនុស្សចង់បានរបស់គេតាប៉ុន្តែគាត់មានភ្នែកគាត់ភ្លឺកម្មសខាភ្លឺទៅទៀតបងប្អូនតែប្រកែកមិនរួចបើគេថតសលេងគេដឹងណាគេតាមទូរស័ព្ទកម្មសខារហូតហ្នឹងពេលដែលគេថតគេដឹងថានឹងសលេងកម្មសខាហើយគេនឹងធ្វើអីធ្វើអីកម្មសខាត្រូវដឹងច្បាស់ហ្មងថាអូសលេងអញដែលអញនិយាយគេថតបានណាដូច្នេះអត់មានត្រូវប្រកែកអត់មានត្រូវបច្ចេកស្រីមុំឲ្យប្រកែកសតនាអន្តរជាតិនៅពីក្រោយខ្ញុំពិភាក្សាជាមួយអាមេរិកកាំងជាមួយអន្តរជាតិធំធំគេថាមិនអីទេអាតានេះមេបោកតាំងពីដើមចរិតវាចរិតបោកតែហ្មង
សមណាស់នឹងប្រជារដ្ឋខ្មែរដែលល្ងងកម្មសខាធ្វើនយោបាយរបៀបហ្នឹងបងប្អូនបើនៅស្រុកគេកម្មសខារកតបាយស៊ីមិនបានផងអត់មានតបាយស៊ីផងមនុស្សកម្មសខានេះចាំបាច់ខ្ញុំចេះតែនិយាយលេងខ្ញុំថាអ៊ំខាអើយរកលុយឲ្យកូនចាយទេទៅរកមុខរបរអីផ្សេងទៅអ៊ំខាខ្ញុំមិនទាន់និយាយអំពីគ្រោះថ្នាក់សម្រាប់ជាតិទេអ៊ំខាឯងធ្វើនយោបាយអញ្ចឹងវាអត់មាននាំជាតិដល់គោដៅទេខ្ញុំអត់ទាន់និយាយអំពីរឿងអ្នកដតីទេខ្ញុំនិយាយអំពីផលប្រយោជន៍